ជោគជតារិស័យខែឆ្នាំទាំង12សម្រាប់ថ្ងៃទី16ខែឧសភាឆ្នាំ2023លោកអ្នកនាងជាទីមេត្រីថ្ងៃនេះសូមលើកយកជោគជតារិស័យសម្រាប់ថ្ងៃអង្គារ12រោចខែពិសាខឆ្នាំថោះបัญចស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី16ខែឧសភាឆ្នាំ2023ដែលមានដូចតទៅឆ្នាំជូតធាតទឹកពងទេវតាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះល្អបង្គួររកកិច្ចការទាំងឡាយរបស់លោកអ្នកនៅក្នុងថ្ងៃនេះនឹងជួបតែរឿងល្អល្អដំណើរទៅរលូនតែហាមបោះតន់ច្រើនច្រើនជាមួយនឹងមុខរបរថ្មីថ្មីនិងគួរកំទុកចិត្តមនុស្សថ្មីថ្មីសម្រាប់ក្នុងរង្វង់គ្រួសារនិងស្នេហាមានភាពល្អប្រសើរផ្អែមល្ហែមដោយទឹកអប់បំពង់ខ្ចីចំពោះអ្នកដែលមានបំណងចង់សារភាពស្នេហ៍ទៅមនុស្សដែលខ្លួនស្រឡាញ់ថ្ងៃនេះគឺជាឱកាសដ៏ល្អបំផុតឆ្នាំឆ្លូវធាតដីពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកាត់ឆ្នាំឆ្លូវថ្ងៃនេះធ្លាក់ចុះលោកអ្នកនឹងជួបរឿងរកម្មរកោសច្រើនទាំងនៅកន្លែងការងារនិងនៅក្នុងរវងរបររស៊ីគប្បីធ្វើចិត្តឲ្យសប្បាយគិតមួយចំហៀនម្ដងមួយចំហៀនម្ដងនោះបញ្ហាទាំងឡាយនឹងរលាយបាត់ទៅវិញចំពោះរឿងគ្រួសារនិងស្នេហានឹងគ្មានអ្វីជាដុំកំភួនទេប្រសិនបើចេះអត់ឱនឲ្យគ្នាឆ្នាំខាលធាតឈើពងយៈស្រីអស់លោកអ្នកដែលកាត់ឆ្នាំខាលថ្ងៃនេះរិស័យធ្លាក់ចុះលោកអ្នកអាចនឹងប្រឈមមុខទៅនឹងបញ្ហាជាច្រើននៅក្នុងសង្គមការងារក៏ដូចជារបររស៊ីលោកអ្នកអាចនឹងត្រូវចង្វាយនេះស្ដីបន្ទោសមិនពេញចិត្តជាមួយការងារឬឈានទៅដល់ការបាត់បង់ការងារទៀតផងសម្រាប់រឿងគ្រួសារនិងស្នេហាត្រូវរក្សាចិត្តឲ្យបានស្ងប់ជានិច្ចឆ្នាំថោះធាតឈើពងមនុស្សស្រីអស់លោកអ្នកដែលកាត់ឆ្នាំថោះថ្ងៃនេះល្អបង្គួរលោកអ្នកអាចបំពេញការងារប្រចាំថ្ងៃបានយ៉ាងរលូនហើយលទ្ធផលទទួលបានគឺជាទីគាប់ចិត្តសម្រាប់រឿងគ្រួសារនិងស្នេហាមិនមានបញ្ហារកម្មរកូនណាមួយឡើយផ្ទុយទៅវិញមានតែភាពផ្អែមល្ហែមយកចិត្តថ្លើមគ្នាទៅវិញទៅមកឆ្នាំរោងធាតមាសពងទេវតាប្រុសរិស័យរបស់អស់លោកអ្នកដែលកាត់ឆ្នាំរោងថ្ងៃនេះឡើងខ្ពស់លោកអ្នកនឹងទទួលបានលាភសក្ការៈធំហួសពីការរំពឹងទុកពីការងារក៏ដូចជាមុខរបរថ្ងៃនេះប្រសិនបើលោកអ្នកចង់ពឹងពាក់កិច្ចការអ្វីមួយទៅអ្នកដទៃក៏នឹងបានសម្រេចសមតាមចិត្តប្រាថ្នាចំពោះរង្វង់គ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមត្រជាក់ត្រជុំដោយទឹកអប់បំពង់ខ្ចីឆ្នាំម្សាញ់ធាតភ្លើងពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកាត់ឆ្នាំម្សាញ់ថ្ងៃនេះធ្លាក់ចុះលោកអ្នកនឹងមានអ្នកតាមផ្សែងផ្ចាលពងប្រព្រឹត្តអំពើអាក្រក់ណាមួយដូច្នេះត្រូវប្រុងប្រយ័ត្នគ្រប់ពេលវេលាចូលផ្ទះឲ្យបានមុនថ្ងៃលិចហាមដើរហាផឹកស៊ីប្រយ័ត្នសុបាយខ្លាចជាតុកបើនៅក្នុងរង្វង់គ្រួសារនិងស្នេហាគឺគ្មានបញ្ហាបើសិនជាចេះបង្រួមបញ្ហាពីធំមកតូចឆ្នាំមមីធាតភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកាត់ឆ្នាំមមីថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតអស់លោកអ្នកនឹងមានអារម្មណ៍ធូរស្បើយពីភាពតានតឹងដោយសារតែបុណ្យកុសលដែលចេះជួយទុក្ខធុរៈអ្នកដទៃនាពេលកន្លងមកនៅក្នុងរង្វង់គ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមត្រជាក់ត្រជុំដោយទឹកអមរិតឆ្នាំមមែធាតមាសពងទេវតាស្រីអស់លោកអ្នកដែលកាត់ឆ្នាំមមែថ្ងៃនេះរិស័យឡើងខ្ពស់លោកអ្នកជួបសំណាងធំនៅក្នុងជីវិតដូចជាមានគេឲ្យកដោធំឱកាសការងារធំតំណែងធំជាដើមបើជាអ្នករកស៊ីនឹងមានអតិថិជនគាំទ្រច្រើនលុយកាក់ហូរចូលដូចទឹកចំពោះរង្វង់គ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមត្រជាក់ត្រជុំដោយទឹកអប់បំពង់ខ្ចីឆ្នាំវកធាតដែកពងយៈប្រុសអស់លោកអ្នកដែលកាត់ឆ្នាំវកថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតលោកអ្នកនឹងជួបមនុស្សចិត្តធម៌ចិត្តបុណ្យតាមជួយយកអាសាអ្នកមិនថានៅក្នុងកលៈទេសៈណាមួយក៏ដោយមិនតែប៉ុណ្ណោះបើជាអ្នកធ្វើការបុគ្គលិកមន្ត្រីរាជការក៏នឹងអាចទទួលបានឱកាសបានតំណែងថ្មីប្រាក់បៀវត្សថ្មីសមជាទីប្រាថ្នាចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមស្អិតល្មួតដោយស្រមោចនិងស្គរឆ្នាំរកាធាតដែកពងយៈប្រុសអស់លោកអ្នកដែលកាត់ឆ្នាំរកាថ្ងៃនេះរិស័យមធ្យមលោកអ្នកនឹងមានអ្នកជួយស្រោចស្រង់ពេលដែលជួបបញ្ហាលំបាកណាមួយគប្បីបើកចិត្តឲ្យទូលាយនៅក្នុងរង្វង់ការងារនិងរបររស៊ីកុំសង្ស័យច្រើនហើយក៏កុំសួរច្រើនតែត្រូវ
ប្រយ័ត្នគិតឲ្យបានច្រើនដងប្រសិនបើមាននរណាម្នាក់ចង់បបួលបណ្ដាក់ទុនរកស៊ីឬឲ្យបង់ប្រាក់កក់ជាដើមចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយកចិត្តគ្នាទៅវិញទៅមកឆ្នាំចធាតុដីពងយៈស្រីអស់លោកអ្នកដែលកាត់ឆ្នាំចថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតថ្ងៃនេះលោកអ្នកចាប់កាន់ការងារអ្វីច្រើនតែបានសម្រេចចំពោះអ្នកធ្វើការងារជាបុគ្គលិកមន្ត្រីរាជការក៏នឹងទទួលបានពាក្យពោសរសើរឬលៀបសក្ការៈពីចៅហ្វាយនាយនិងមានឱកាសបានឡើងតំណែងទៀតផងចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមត្រជាក់ត្រជុំឆ្នាំកុលធាតុទឹកពងមនុស្សស្រីអស់លោកអ្នកដែលកាត់ឆ្នាំកុលថ្ងៃនេះមធ្យមមានបញ្ហាជាច្រើនដែលនឹងចូលមកឲ្យលោកអ្នកដោះស្រាយនៅក្នុងថ្ងៃនេះរកកិច្ចការងារក៏ដូចជារបបប្រចាំថ្ងៃរបស់អ្នកជួបនៅរឿងស្មុគស្មាញមួយចំនួនប៉ុន្តែគង់នឹងទទួលបានលទ្ធផលល្អខ្លះៗលោកអ្នកក៏បីធ្វើចិត្តឲ្យត្រជាក់ដើម្បីជៀសវាងពីបញ្ហាទាំងអស់នេះចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងជួបរឿងរកាំរកូតច្រើនប៉ុន្តែក៏នឹងល្អប្រសើរដោយការចេះអត់ធ្មត់